ខ្ញុំសូមស្នើថាត្រូវរៀបចំខ្លួនរបៀបម៉េចឲ្យទៅជាមន្ត្រីដែលមានឧត្តមគតិឧត្តមគតិអីឧត្តមគតិជាតិប្រជាបរតធំហើយមិនត្រូវរៀបចំទុកដាក់ខ្លួនយើងទៅជាមន្ត្រីឱកាសនិយមទេនេះជាសម្លេងខ្ញៀវខ្ញានិងសកម្មភាពប្រមូលផលម្អមចេញពីស្រែម្អមពូម៉ាប់ជាប្រធានសហគមន៍និងជាកសិករដាំម្អមនៅកណ្ដាលក្រុងព្រៃវែងដែលប្រមូលផលតាំងពីម៉ោង1ទៀបភ្លឺសម្រាប់បោះដុំមករាជធានីភ្នំពេញដាំនឹងដូចជា10ឆ្នាំជាងហើយហើយបានចងជាសហគមន៍នឹងវានៅក្នុងនេះវា3សហគមន៍ប្រជាពលរដ្ឋរបស់ខ្ញុំនេះតាំងសហគមន៍តាំងខ្ញុំបូកសរុបចូលគ្នាមានចំនួន20ហັດជាងចំណែកតែខ្ញុំឯងនៅមានតែ1ហັດកន្លះទេម្អមនេះវាជាដំណាំមួយគាត់ថាសនុកថែគាត់ថាពិបាកថែគាត់ថាបានអាអ្វីដែលថាសនុកនោះគឺវាមានសកម្មភាពដូចជាអំណោយផលពីអាកាសធាតុពីដីពីទឹកដែលយើងការថែអាសារបស់យើងឲ្យបានដិតដល់ដីដាំអមនេះវាទៀមទាទៅលើប្រភពទឹកឬទឹកណាដំណាំអមនេះបើសិនជាយើងដាក់ទឹកល្អវាធ្វើឲ្យទឹកហ្នឹងវាកាន់ដើមអមហើយស្លែហើយដល់មានស្លែហើយអមហ្នឹងអត់លូតលាស់បានទេអញ្ចឹងទៀមទាទៅលើទឹកម្ដងខ្ញុំនេះបុកម្ដងជម្រៅ50ម៉ែត្របាទពេលណាដែលថាម្អមត្រូវការទឹកថ្លាគេបោម្ដងលាងគល់ម្អមនឹងយកទឹកថ្លាពេលណាដែលថាម្អមនឹងត្រូវការទឹកធម្មជាតិទឹកទន្លេយើងត្រូវបន្តម៉ាស៊ីនពីទឹកទន្លេទឹកបឹងនេះបឹងហើបបឹងផ្ទូលនេះបាទអញ្ចឹងម្អមនេះវាមាននេះមួយគេហៅថាវាឲ្យក្តៅពេកក៏មិនបានតែជាក់ពេកក៏មិនបានអញ្ចឹងសូមបីតាអ្នកកាត់ដូចខាងខ្ញុំនេះកសិករដែលគាត់កាត់ម្អមនេះគឺគាត់កាត់បានតែពេលយប់ទេនេះកាត់តាំងពីម៉ោង1មកទល់ស្មាននេះក្នុងមួយឆ្នាំនោះយើងអាចសង្កេតទៅមើលលើដីទេបើសិនជាដីនំអំណោយផលឲ្យយើងយើងអាចកាត់បាន3ដងបាទន័យថាដូចដីអស់នេះអីវាសិតតែអំណោយផលឡើងអញ្ចឹងអាហ្នឹងវាក៏កើតមកអញ្ចឹងកាត់ហើយវាលាស់មកវិញបើនិយាយថាលក់ចេញនេះវាតាមហាងឆេងពេលណាម្អមខ្សត់ចឹងទៅម្អមបានមានតម្លៃខ្ពស់ចឹងទៅពេលណាម្អមវាសបោចឹងទៅតម្លៃម្អមអាចធ្លាក់ចុះមកវិញ
នៅក្នុងចន្លោះមធ្យមតម្លៃដែលថេរនោះគឺមានក្នុងមួយបេនោះវាមានចំនួន 30,000 តម្លៃរបស់វាហើយតម្លៃដែលថ្លៃនោះគឺតម្លៃពី 80,000 ទៅ 100,000 មួយបេនោះ50គីឡូហើយបើយើងនិយាយថាទិន្នផលនៅក្នុងមួយហាត់នោះវាក្នុងមួយហាត់នោះវាអាចមានទិន្នផល500បេទៅមធ្យមបើនិយាយមធ្យម400បេចំណែកម្អមរបស់ខ្ញុំនេះទីផ្សារខ្ញុំបានទៅផ្គត់ផ្គង់ទីផ្សារអ្នកមាសក្នុងផ្សារដើមកហើយមួយចំនួនតូចនោះក៏នៅក្រុងព្រៃវែងហ្នឹងមួយចំនួនតូចដែរខ្ញុំគិតថាចាប់អាជីពម្អមនេះឲ្យជាប់អត់មានផ្លាស់ប្ដូរទៅណាទៀតទេដោយសារយើងខិតខំប្រឹងប្រែងបច្ចេកទេសម្អមនេះយូរឆ្នាំមកហើយហើយក៏មិនងាយថាកសិករណាទៅដាំបានងាយងាយស្រួលដែរដោយសារនេះវាទាមទារទៅលើបច្ចេកទេសខ្ពស់ហើយមានតែសង្កាត់ជើងទឹកនឹងទេដែលឃើញថាប្រជាពលរដ្ឋខាងខ្ញុំនេះដាំ60គ្រួសារទៅ90គ្រួសារដែលមានម្អមអាចគាត់ដូចជាស្គាល់បច្ចេកទេសម្អមនឹងច្បាស់បើនិយាយពីចំណូលរបស់ម្អមនេះវាចំណូលខ្ពស់ឥឡូវហ្នឹងតម្លៃដែលម្អមសពថ្ងៃនេះគឺម្អមអត់ស្ូវមានដល់អត់ស្ូវមានអញ្ចឹងម្អមវាអាចមានឡើងតម្លៃរហូតដល់70,000ក្នុងមួយបេនេះបេប៉ុណ្ណឹងហៅ70,000ហើយក្រោយពីដាំម្អមនេះខ្ញុំនេះដូចជាមានការរីចម្រើនច្រើនដោយសារចំណូលរបស់ម្អមវាអាចធ្វើឲ្យផ្គត់ផ្គង់ក្នុងក្រុមគ្រួសាររបស់ខ្ញុំហ្នឹងទី1ដោយកូនខ្ញុំមាន3នាក់ហើយរៀនសិទ្ធិបញ្ញាបត្រ18មួយខាងអគិសនីហើយដល់អញ្ចឹងវាពាក់ព័ន្ធទៅលើថវិកាអញ្ចឹងចំណូលរបស់ខ្ញុំអាចទប់បាននៅក្នុងការកូនរៀនហើយទី2នោះគឺម៉ូតូកូនហើយនឹងអ្វីដែលផ្គត់ផ្គង់កូនចៅបាននោះគឺលុយម្អមនឹងគឺអាចទប់បានបានទាំងអស់ហើយចំណែកខ្ញុំជាប្តីប្រពន្ធនឹងក៏បានធូរធារជាងមុនម្អមយើងមិនមែនថាចេះថាថាឃើញម្អមម្អមម្អមថាម្អមគេទេតាមពិតម្អមមាន3ប្រភេទខ្ញុំសូមបញ្ជាក់ថាយ៉ាងម៉េចបានមាន3ប្រភេទមួយគេហៅថាម្អមស្រែនេះម្អមស្រែនេះវាស្រែចំនេះវាមានផ្កាសម្គាល់របស់វាគឺផ្កាពណ៌ស្វាយស្វាយចាស់ស្វាយចាស់ហើយសម្គាល់លើសន្លឹកវានេះគឺសន្លឹកវាតងប្រឈមគ្នាអញ្ចឹងទល់មុខគ្នាអញ្ចឹងអាហ្នឹងហើមអមស្រែដែលដុះតាមវាលស្រែរបស់យើងហ្នឹងអាហ្នឹងកម្លាំងក្លិនវាខ្លាំងយើងដាក់តាមមួយត្រួយពីរត្រួយអីចឹងទៅវាឈ្ងុយពេញឆ្នាំងហើយដល់ឲ្យយើងយកមកប្រកាត់ជាមួយគ្នានេះគឺអានេះគេហៅថាអមក្ដាមអមក្ដាមហ្នឹងក៏យើងហៅថាអមឈ្មោលអាក្ដាមឈ្មោលក៏បានដែរហើយវាមានសន្លឹកប្រឈមចូលគ្នាអញ្ចឹងប៉ុន្តែវាមានសន្លឹកប្រឈមវែងវែងដូចគ្នាក្លិនដូចគ្នាប៉ុន្តែក្លិនចាញ់ម្អមស្រែយើងទេប៉ុន្តែអានេះក៏មិនងាយងាប់ដែរវាធន់នឹងទឹកវាធន់នឹងដំណាំទាំងអស់វាធន់នឹងទឹកទោះជាលិចវាក៏អត់ងាប់ដែរហ្នឹងយ៉ាពីរហ្នឹងយើងយកមកដាំចូលជាមួយម្អមស៊ុបយើងនេះអាម្អមនេះគេហៅថាផ្កាវាពណ៌សប៉ុន្តែវាលាយស្វាយដល់វាកាត់ទៅវាលាយស្វាយហ្នឹងទៅ
ហើយវាមានលក្ខណៈសង្កលរបស់វាហ្នឹងគឺសិលឹក3ទល់មុំគ្នាអញ្ចឹងអាហ្នឹងម្អមសុបកាលណាអ្នកនៅទីក្រុងភ្នំពេញហ្នឹងគេតែងអាហ្នឹងទៅហ្នឹងគឺគេសុបនឹងអាហ្នឹងដែរអ្នកខ្លះគេថាឆ្ងាញ់ឆ្ងាញ់ហ្នឹងដែរសុបយើងដាក់មួយឆ្នាំងពីរដៃហ្នឹងក៏អត់មានខាដែរតែបើអានេះយើងដាក់តា2 3តងវាខាហើយបើយើងធ្វើថ្នាំអានេះម្អមស្រែនិងម្អមក្តាមហ្នឹងយើងយកទៅហាលស្ងួតទៅយើងអាចជាបារោគដូចជាគ្រោះសម្រងនោមអីចឹងដែរបាទហើយប្រកាត់យើងស្ទូងយើងស្ទូងអាម្អមសុបហ្នឹងយើងស្ទូងឧទាហរណ៍ថាឡើងចឹងទៅទូងចឹងទៅចាប់ឫសគល់ចឹងឲ្យស្មើគ្នាទៅស្ទូងចឹងទៅដកឃ្លាតាមមកទឹកទេឬ5ផឹងបើយើងមានសម្បោពូជខ្លាំងយើងដាក់តែ5ផឹងឯងវាយហ្នឹងទេដើម្បីយ៉ាងម៉េចបានថាឲ្យស្ទូងហ្នឹងវាមានញឹកគឺកុំឲ្យដកស្មៅកាលណាយើងស្ទូងវះម្អមក្រលាស់ស្មៅហ្នឹងវាឡើងដល់ស្មៅវាឡើងយើងទៅដកស្មៅទៀតយើងអស់ទុនច្រើនហើយយើងដាំបានកលាស់ម៉ែត្រឬក៏យើងដាំបានមួយការ៉េអីចឹងទៅយើងដកនេះយើងដាក់អាម្អមក្តាមហ្នឹងមួយទៅបាទដាក់មួយចឹងទៅតែនេះបែកគុំមកស្ទូងទៅទៀតយើងស្ទូងអាម្អមសុបហ្នឹងទៀតស្ទូងឲ្យបានដកឃ្លាចឹងទៅឧទាហរណ៍ឲ្យបានមួយការ៉េទៀតទៅយើងដាក់អាស្រែហ្នឹងមកគុំទៀតទៅនៅចម្ងាយប្រមាណ500ម៉ែត្រពីស្រែម្អមពូម៉ាប់កសិករចិញ្ចឹមបង្កងម្នាក់ទៀតកំពុងមានទឹកមុខរីករាយជាមួយនឹងការប្រមូលផលបង្កងពូជអូស្ត្រាលីដែលអាចលក់ចេញ1គីឡូក្រាមកូនពូជបង្កងបានថ្លៃ30ដុល្លារក៏បើលបងចិញ្ចឹមបង្កងទឹមតែចិញ្ចឹមឆ្នាំទៅទេបាទយកដាក់កូនទិញពីគេពីខេត្តបាត់ដំបងភូមិពីមឯកឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងមកចំនួន20គីឡូយកមកផ្សាំសាក់ប៉ុន្តែខ្ញុំផ្សាំកូនបានប្រហែលជា7000កូនយកមកដាក់ក្នុងស្រះចិញ្ចឹមដំបងដែលផ្ទៃដីដែលខ្ញុំចិញ្ចឹមហ្នឹងប្រហែលជាមហិតា 20A វាមិនមានបញ្ហាប្រមាណទេកាលយកមកងាប់ប្រហែលជា 2-3 គីឡូប៉ុណ្ណឹងក្នុងជាង20គីឡូអញ្ចឹងវាអត្រារស់ច្រើនប៉ុន្តែក្នុងហ្នឹងវាបានតាំងពីត្រីឆ្ពិនត្រីអីនៅក្នុងហ្នឹងជាមួយបានមកចំណាយដែរខ្ញុំចាំនេះគឺនៅក្នុងលក្ខណៈធម្មជាតិទេយើងដាក់ប្រឡែងនៅក្នុងស្រះនឹងហើយចំណីយើងដាក់ក្នុងកូនកត្រងមួយសម្រាប់ដាក់ឲ្យស៊ីជាប្រចាំបើព្រឹកម្ដងនិងល្ងាចម្ដងពេលព្រឹកយើងដាក់ប្រហែលជាម៉ោង5ហើយនឹងពេលល្ងាចប្រហែលជាម៉ោង6ទៅម៉ោង7យើងដាក់ក្នុងហើយក្នុងមកបកងក្នុងប្រហែលជា7000ក្បាលវាស៊ីអស់ប្រហែលជា6 7ខាំប៉ុណ្ណឹងទេចំណៃក្នុងមក2ពេលស៊ី6 7ខាំកាលខ្ញុំទិញបកងគេប្រហែលជាក្នុងចលៈពេល3ខែកន្លះខ្ញុំទិញមេផ្សារគេយកមកចំយើងយកមកប្រហែលជា2ខែកន្លះទៀតបានបកងចាប់ដើមពងចាប់ដើមមានកូនដល់ពេលយើងយកទៅដាក់ផ្សាំកូននឹងបានប្រហែលជា3ខែទៅជា4ខែល្មមកូនអាចយកមកបំបែកបានខ្ញុំយកកូនវាយកមកប្រឡែងក្នុងស្រះស្រែធម្មជាតិហ្នឹងពីលក់ពូជអស់ទៅនៅសល់ប្រហែលជា30គីឡូសល់មេពូជប្រហែល30គីឡូតែកូនលក់អស់ហើយបាទរងថ្ងៃនៅទឹមប្រកាត់បន្តទៅទៀតបកងនេះអត់ទាន់មានបកងសាច់ទេបាទមានតែបកងដែលលក់ពូជនៅក្នុងហ្នឹងគេទិញមកចែកពូជចឹងទៅតែយើងចាំបានជាមេសាវសាវហ្នឹងយើងលក់គីឡូឲ្យគេមួយគីឡូ30រៀលដើម្បីចែកឲ្យគេយកទៅចិញ្ចឹមបន្តពូជទេអត់មានបកងសាច់ទេ
កាលពីមិនតន់ចិមឲ្យមកពេលដែលខ្ញុំចិមឃើញថាក្រាន់បាដែរជីវភាពទូទាក្រាន់មកចំណែកបានជួយគ្រប់គ្រងបានកូនរៀនមកចំណែកដែរសូមឲ្យបងប្អូនណាដែលវាគាត់មានដីកំទុកទំនេរបាទគាត់សូមឲ្យគាត់ជីកធ្វើដូចស្រែខ្ញុំអញ្ចឹងទៅដើម្បីចិញ្ចឹមបកងបតដើម្បីឲ្យមានជីវភាពអាចទូទាបានមកចំណែកជាជាងទុកដីយើងចោលយើងធ្វើស្រូវតែមួយមុខមិនសូវបានផលទេបើយើងអាចធ្វើដាក់បកងឬត្រីនៅក្នុងនឹងថែមវាអាចបង្កើនជីវភាពរបស់យើងបានទូទាមកចំណែកក្រៅពីដំណាំអមនឹងការចិញ្ចឹមបង្កងនៅក្រុងប្រៃវែងក៏កំពុងទទួលបានជោគជ័យនិងបានរួមចំណែកកែប្រែកម្រិតជីវភាពស្ទើរតែទាំងស្រុងពីមុខរបរធ្វើស្រែតែមួយមុខនោះគឺការចិញ្ចឹមកង្កែបសាច់និងលក់កូនពូជកង្កែបសប្តាហ៍ថ្ងៃខ្ញុំធ្វើស្រែចម្ការបន្ទាប់បន្សំប៉ុន្តែក្រោយមកខ្ញុំបានចិញ្ចឹមកង្កែបបន្ថែមកង្កែបខ្ញុំមានទ្រង់2ដណ្ដប់ទ្រង់ហើយដែលកង្កែបមានទំហំប៉ុណ្ណេះមានចំនួន 7,000 កូនដែលខ្ញុំកំពុងចិញ្ចឹមហើយប្រមាណទៀតដែលខ្ញុំកំពុងតែធ្វើការបង្កាត់បន្តដែលខ្ញុំចិញ្ចឹមរយៈពេល2ខែកន្លះទៅ3ខែបានលក់សាច់ហើយលក់ទៅទីផ្សារបានតម្លៃ1គីឡូ8,000ទៅ9,000រៀលគេមកយកដល់ហ្នឹងហ្មងក្នុងមួយខែអាចលក់បានត្រឹម100 200គីឡូអីហ្នឹងកាលពីឆ្នាំទៅខ្ញុំលក់កូនបានជាង10,000កូនប្រហែលជា15,000កូនមួយកូនវាតម្លៃបាន500អញ្ចឹង10,000វាស្មើនឹង5លានអញ្ចឹងក្នុងមួយខែបើខ្ញុំបង្កាត់បាន10,000កូនលក់ចេញអស់វាមួយខែអាចបាន5លានអីដែរខ្ញុំចិញ្ចឹមរយៈពេល4ឆ្នាំហើយប៉ុន្តែដែលខ្ញុំបានចិញ្ចឹមបានជោគជ័យត្រឹមតែបាន3ឆ្នាំទេឆ្នាំទី1ដោយសារក៏ខ្ញុំកង្វះការបច្ចេកទេសក្នុងការបង្កាត់ភ្នាស់ពួកខ្ញុំបង្កាត់ឲ្យបានដោយសារតែខ្ញុំអត់ទាន់បានមានហៅថាចំណេះដឹងខ្ពស់ខ្ពស់តែខណ្ឌរដ្ឋបាលជលផលព្រៃវែងរបស់យើងក៏គេបានចុះមកជួយធ្វើការបង្ហាត់បង្រៀនពីផ្នែកបង្កាត់ភ្នាស់ចិញ្ចឹមឃើញថាការចិញ្ចឹមកាលរបស់ខ្ញុំវាមានជីវភាពប្រសើរជាងមុនដោយសារវាផ្ដល់ផលប្រយោជន៍ឲ្យយើងចិញ្ចឹមមិនផលលំបាកក្នុងការចិញ្ចឹមស្រួលហើយវាផ្ដល់ប្រយោជន៍ឲ្យយើងបានច្រើនដូចថាយើងចិញ្ចឹមកង្កែបបានផងយើងអាចទៅប្រកបមុខរបរស្រែចម្ការបានទៀតពលឹមឡើងយើងចាប់ផ្ដើមលាងសម្អាតហើយអញ្ចឹងយើងផ្ដល់ចំណីឲ្យវាស៊ីយើងអាចទៅឆ្លៀតទៅមើលស្រែមើលប្រាំងរបស់យើងបានគឺខ្ញុំចាប់យកអាជីពចិញ្ចឹមកង្កែបនេះគឺវាប្រសើរត្រង់ថាវាមិនចិញ្ចឹមมันមានផលលំបាកហើយបានផលប្រយោជន៍បានផលគួរសមដែរក្នុងមួយខែអីប្រាក់ចំណូលបានពី2លានទៅ3លានអីដែរយុវជនប្រឡូកក្នុងការងារសង្គមដែលទទួលបានការបណ្ដុះបណ្ដាលពីសាលាភូមិន្ទរដ្ឋបាលលោកម៉ូនីបណ្ឌិតអភិបាលក្នុងក្រុងប្រៃវែងកំពុងបំពេញកាតព្វកិច្ចជាមន្ត្រី
តកតងទៅនឹងចក្ខុវិស័យរបស់រដ្ឋបាលក្រុងគឺយើងផ្ដោតជាសំខាន់ទៅលើមុខព្រួញ4ធំដែលក្នុងនោះគឺទី1គឺប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដោយបងប្អូនបានជ្រាបហើយថាផ្លូវថ្នល់គឺជាសរសៃឈាមដែលធ្វើឲ្យសេដ្ឋកិច្ចយើងរីកចម្រើនអញ្ចឹងទេបងប្អូនយើងសពថ្ងៃគឺគាត់មានលក្ខណៈងាយស្រួលក្នុងការដឹកជញ្ជូនទំនិញក៏ដូចជាទៅការសិក្សារៀនសូត្រទៅពេទ្យទៅសាលារៀនអីអីផ្សេងផ្សេងគឺថាក្រុងព្រៃវែងយើងនេះគឺថាមានផ្លូវល្អមែនទែនចំណុចទី2តាក់ទងទៅនឹងបញ្ហាសំណង់អគារអនុញ្ញាតឲ្យខ្ញុំសូមជម្រាបជូនដែរថាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺក្រុងព្រៃវែងយើងគឺមានការរីកចម្រើនមែនទែនគឺលើបញ្ហាសំណង់ទាំងអគាររដ្ឋក៏ដូចជាអគារឯកជនក៏ដូចជាផ្ទះប្រជាពលរដ្ឋយើងខ្ញុំសូមលើកឡើងថានៅក្រុងព្រៃវែងយើងនេះគឺមានអគារសាលាខេត្តដ៏ធំស្គមស្កៃហើយក្រៅពីនេះគឺយើងមានអគារមន្ទីរអង្គភាពជុំវិញខេត្តក៏ដូចជាសាលារៀនគឺថាអគារនៅក្រុងព្រៃវែងយើងសាលាឥឡូវគឺសិតតែ4ជាន់ហើយនៅក្នុងនេះគឺថាមានថ្នាក់រៀនរាប់រយបន្ទប់ហើយមានបន្ទប់សម្រាប់លោកគ្រូអ្នកគ្រូនិវេសនដ្ឋានស្នាក់នៅក៏ដូចជាបងប្អូនសិស្សានុសិស្សដែលលោកមកពីបណ្ដាស្រុកផ្សេងផ្សេងគឺថាអាចស្នាក់នៅទីនេះហើយរៀននៅទីតែម្ដងអញ្ចឹងបានន័យថាសាលាគឺមកដល់មុខផ្ទះតែម្ដងបាទអញ្ចឹងគឺបង្កលក្ខណៈងាយស្រួលទៅដល់ពួកគាត់ហើយចំណុចទី3គឺតាក់ទងទៅនឹងវិស័យដីធ្លីយើងសង្កេតឃើញថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺមានការវិនិយោគទៅលើដីធ្លីនេះធ្វើឲ្យមានកំណើនដីធ្លីច្រើនដោយសារមានការកសាងជាបរិយផ្ទះល្វែងក៏ដូចជាដីឡូហើយចំណុចចុងក្រោយត្បិតថាយើងជាទីក្រុងមែនប៉ុន្តែมันអាចផ្សារភ្ជាប់มันអាចកាត់ផ្ដាច់បានពីវិស័យកសិកម្មទេខេត្តព្រៃវែងជាខេត្តមួយដែលនាំស្រូវផលិតស្រូវបានច្រើនជាងគេបង្អស់ទូទាំងប្រទេសយើងលំដាប់ថ្នាក់លេខ1ហើយផ្សារភ្ជាប់ពីចំណុចហ្នឹងគឺក្រុងព្រៃវែងយើងនេះក៏មានដំណាំកសិកម្មផងដែរច្រើនដែរហើយអ្វីដែលពិសេសជាងគេគឺដំណាំម្អមនៅក្រុងព្រៃវែងយើងនេះគឺមានដំណាំម្អមដែលជាដំណាំមួយដែលបងប្អូនប្រជាពលរដ្ឋយើងលោកបានចងក្រងជាសហគមន៍លោកបានអប់រំណែនាំគ្នាលោកបានផ្ដល់នៅបច្ចេកទេសទៅដល់បងប្អូនជាកសិករដែលលោកចង់ដាំហ្នឹងហើយដំណាំម្អមនេះខ្ញុំសូមជម្រាបជូនដែរថាវាបានផលចំណេញច្រើនណាស់សម្រាប់បងប្អូនប្រជាកសិករយើងដែលលោកចង់ធ្វើកសិកម្មប៉ុន្តែក៏ត្រូវការទាមទារការយកចិត្តទុកដាក់មនុស្សឧស្សាហ៍ដើម្បីធ្វើការងារនេះហើយខ្ញុំសូមជម្រាបដោយខ្លីដែរថាក្រៅពីដំណាំម្អមការចិញ្ចឹមសត្វក៏យើងមានដែរក្នុងនោះមានដូចជាការចិញ្ចឹមកង្កែបចិញ្ចឹមបកងអូស្ត្រាលីមាន់ទាផ្សេងផ្សេងជាច្រើនទៀតដែលជាសក្តានុពលរបស់ក្រុងហើយក្នុងក្របខណ្ឌខេត្តប្រហែលជាបងប្អូនបានដឹងហើយថាក្រៅតពីដំណាំស្រូវគឺពងទាបាទពងទានេះគឺក្នុងខេត្តព្រៃវែងយើងក្នុងមួយខែគឺយើងផលិតពងទាច្រើនមែនទែនសម្រាប់គុតគងទីផ្សារមិនមែនតែក្នុងខេត្តទេគឺចេញទៅក្រៅខេត្តច្រើនណាស់តាក់ទងទៅនឹងបញ្ហាកសិកម្មនេះមួយទៀតដែលខ្ញុំសូមអនុញ្ញាតជម្រាបជូនដែរក្រៅពីវិស័យទាំងអស់នេះក្នុងនាមអភិបាលក្រុងក្នុងនាមរដ្ឋបាលក្រុងគឺយើងបានធ្វើសកម្មភាពជាច្រើនពិសេសគឺកាកបាទក្រហមដែលខ្ញុំសូមជ្រាបឱកាសនេះជម្រាបជូនបងប្អូនដែរថាក្រុងព្រៃវែងយើងបានធ្វើសកម្មភាពច្រើនណាស់
ក្នុងនាមអនុសាខាកាកបាទក្រហមក្រុងព្រៃវែងគឺយើងធ្វើសកម្មភាពមនុស្សធម៌នេះដោយមិនមានការរើសអើងបានន័យថាឲ្យតែបងប្អូនប្រជាពលរដ្ឋក្រីក្រលំបាកខ្វះខាតគឺយើងអត់ប្រកាន់ទេពិសេសឲ្យតែគាត់ក្រពិតប្រាកដគាត់ចាស់ជរាពិតប្រាកដគាត់ពិការពិតប្រាកដគាត់មានជំងឺពិតប្រាកដគឺយើងនឹងផ្ដល់ជូនគាត់ហើយសូមជម្រាបជូនដែរថាក្នុងនាមអនុសាខាគឺយើងបានទទួលនៅផ្ទះដែលជាកាកបាទក្រហមក្នុងមួយឆ្នាំ2ខ្នងសម្រាប់ជូនទៅដល់បងប្អូនប្រជាពលរដ្ឋក្រីក្រណាជាអត្តភាពគឺយើងផ្ដល់ជូនគាត់តែម្ដងហើយក្រៅពីសកម្មភាពកាកបាទក្រហមនេះយើងបានធ្វើសកម្មភាពក្នុងនាមសហភាពសហព័ន្ធយុវជនកម្ពុជាក្រុងព្រៃវែងដោយគ្មានខ្ញុំជាប្រធានយើងបានធ្វើសកម្មភាពទាំងការងារមនុស្សធម៌ទាំងការងារសង្គមដូចជាការចូលរួមសបផ្សាយអំពីកូវីដការធ្វើចូលរួមចែកអំណោយការងារលាបថ្នាំការងារដាំដើមឈើការងារសម្អាតពលកម្មបរិស្ថានផ្សេងៗនេះគឺថាសសយកយើងគឺបានចូលរួមគ្រប់សកម្មភាពជាមួយនឹងថ្នាក់ដឹកនាំភូមិស្អាតភូមិស្រស់បំប្រងមានជីវភាពរុងរឿងគឺផ្ដើមចេញពីយើងទាំងអស់គ្នាអនុវត្តបាននូវគោលនយោបាយភូមិសង្កាត់មានសុវត្ថិភាពខិតខំថែរក្សាសុខភាពអនាម័យប្រកបរបរទទួលទានបត់បែនតាមតម្រូវការទីផ្សារការរស់នៅស្អាតភូមិឋានស្អាតសុខភាពល្អជីវិតរីករាយនិងអនាគតរុងរឿង